រឿងរ៉ាវស្នេហាគូស្នេហ៍មួយគូនេះសម័យលង្វែកក្រោយអង្គរការសន្យារបស់ខ្ញុំទៅកាន់អ្នកស្រុកថ្មបាំងខ្ញុំអាដៅមេស្រុកថ្មីខ្ញុំសូមសន្យាចំពោះមុខអ្នកទាំងអស់គ្នានៅថ្ងៃនេះនឹងមិនឲ្យចៅព្រៃមកឈ្លានពានបានឡើយខ្ញុំនឹងអ្នកភូមិជាច្រើនត្រូវបានសម្លាប់ពុកនឹងក្មេងៗជាច្រើនត្រូវបានចាប់ខ្លួនខ្ញុំនឹងទៅរំដោះក្មេងៗត្រឡប់មកវិញកុំចាប់ចៅព្រៃសងសឹកជូនអ្នកភូមិអ្នកណាស្ម័គ្រចិត្តទៅជាមួយខ្ញុំបងនឹងយកឈ្នះសង្គ្រាមលើកនេះឲ្យបានរងចាំបងបងនឹងត្រឡប់មករកអូនវិញអូនខ្លាចណាស់ខ្លាចការរងចាំតែគ្មានដំណឹងខ្ញុំមេសុកថ្មីនៅភូមិថ្មបាំងវាត្រូវបានកើតឡើងនៅចុងសតវត្សទី19ខេត្តបាត់ដំបងនៃព្រះរាជាណាចក្រកម្ពុជារឿងរ៉ាវសោកនាដកម្មរបស់នាងនាថនិងប្តីឈ្មោះដាវត្រូវបានកើតឡើងទោះជាយើងស្លាប់ក៏ប្តីយើងមានតែម្នាក់គាត់គឺបងដាវនេះគឺជាសម្បត្តិរបស់បងរបស់នាងប្រាក់ដែលបានចាប់ផ្ដើមពីភូមិរបស់យើងក៏មានចំណែកយ៉ាងដែរនាងត្រូវបានចាប់ខ្លួនហើយដោយសារតែនាងបោកគប់ខិតជាមួយចៅព្រៃខ្ញុំចេញហើយអត់ចេញទេមិនត្រូវការតែមានឈាមចៅមិនរស់នៅទេកូនមេតបមកចាប់ចៅមិនតន់ដល់របងផ្ទះចៅផងក៏ចៅសម្រាប់ងាប់អស់តាបងដៅគាត់ចាំមកហើយបងសុទុនមានដែលបងអាចកាពីអាដៅបានបងអើបងត្រូវតែមកមើលអូននឹងកូនវិញច្បាស់ខាតណាស់បងចាំឲ្យអង្គចោលព្រៃ